សួស្តីបងប្អូនអរគ្នាឥឡូវខ្ញុំមានកម្មវិធីខ្មែរថ្មីមួយយើងគ្រាន់តែចោះឈ្មោះភ្លាមយើងទទួលបាន10000រៀលភ្លាមបងប្អូននេះកន្លែងនេះសម្រាប់សមាជិកថ្មីគឺ10000រៀលនេះហ្នឹងហើយបងប្អូនស្ដាប់វីដេអូនេះឲ្យចប់ដើម្បីទទួលបាន10000រៀលអញ្ចឹងណាទៅមិនឲ្យបានបាន10000រៀលហើយ10000រៀលនឹងយកទៅធ្វើអីបាទហ្នឹងហើយសម្រាប់សមាជិកថ្មីយើងនេះយើងបាន10000រៀល free ហើយយើងណែនាំអ្នកណែនាំមិត្តម្នាក់យើងបាន20000នៅកន្លែងនេះឃើញហើយបងប្អូននេះកន្លែងខ្ញុំគេ10000ហ្នឹងណែនាំមិត្តណែនាំម្នាក់បាន20000ហើយចោះឈ្មោះថ្មីបាន10000ហ្នឹងហើយដើម្បីបានដើម្បីចោះឈ្មោះថ្មីបាន10000ហើយនឹងណែនាំមិត្តភ័ក្តិបាន20000បងប្អូនអរគ្នាមើលវីដេអូនេះដល់ចប់ទៅធ្វើម៉េចនឹងទទួលបានបាទជាដំបូងបងប្អូនចុចណា link នៅក្នុង comment វីដេអូ YouTube របស់ខ្ញុំចុចចូលទៅដើម្បី download app អា app ដែលមានឈ្មោះថា Shopee Shopee Cambodia ហ្នឹងណាហ្នឹងហើយបញ្ជាក់បងប្អូនបន្តិចដើម្បីចុះឈ្មោះបាន10000លុះត្រាតែបងប្អូនចុះឈ្មោះក្រុម link របស់ខ្ញុំតែកុំភ្លេចចុចនៅលើវីដេអូនៅក្នុង comment ហ្នឹង comment ចុចកន្លែង comment ហ្នឹងវាមាន link មួយ download ណាបងប្អូននេះចាំមើលចាំចុចនេះបងប្អូនចុចវីដេអូខ្ញុំពងផុសណាបងប្អូនចុចឲ្យកន្លែង comment មកកន្លែងមតិហ្នឹងកន្លែង comment ហ្នឹងក៏ឃើញ link នេះឃើញ link ហ្នឹងបងប្អូនចុចលើ link ហ្នឹងមក OK ចុចលើ link ហ្នឹងមួយមកដល់ពេលបងប្អូនចុចមកដល់ហ្នឹងហើយបងប្អូនណានេះចុចឲ្យកន្លែង With Shopee Now មកយើងនឹងទទួលបាន10000រៀលអញ្ចឹងណានេះយើងចុចកន្លែងហ្នឹងមកចុចចុចមកដើម្បីទៅទិញយកអាកម្មវិធីវាមកនេះចុចមកដើម្បីទាញកម្មវិធីវាមក OK ហ្នឹងហើយពេលបងប្អូនចុចទាញកម្មវិធីវាមករួចអាបងប្អូនចុចចុះឈ្មោះមកនេះចុះឈ្មោះ OK ចុះឈ្មោះបងប្អូនគាត់ថាដាក់លេខទូរស័ព្ទទៅបានហើយអានេះដោយសារខ្ញុំអាចបានចុះឈ្មោះរួចហើយអញ្ចឹងខ្ញុំអត់ត្រូវការចុះឈ្មោះទៀតទេឥឡូវយើងចូលទៅដល់កម្មវិធីវាតែម្ដង OK ពេលបងប្អូនចុះឈ្មោះហើយវាចេញបែបនេះចេញបែបនេះហើយបងប្អូនថាអូ10000រៀលនេះយើងដកធ្វើម៉េចហើយយើងត្រូវធ្វើម៉េចបាទសម្រាប់10000រៀលហ្នឹងគឺបងប្អូនអាចដកយកមកចាយជាលុយបានទេតែបងប្អូនអាចទិញអីវ៉ាន់បានទិញអីវ៉ាន់នៅក្នុង app ហ្នឹងតែម្ដងណាបងប្អូនបាទនេះអីវ៉ាន់នេះដូចជាកន្លែងនេះគេដាក់0រៀលហើយបងប្អូន0រៀលគឺសម្រាប់អាយនេះអាយនេះគឺវាតម្លៃវា0រៀលដោយសារដោយសារយើងមានអាលុយ10000 10000រៀលហ្នឹងណាហើយយើងចុចមើលអាវវាតម្លៃហ្នឹងអាវហ្នឹងវាតម្លៃប៉ុន្មានយើងចុចមើលកន្លែងនេះកន្លែងតម្លៃ discount នេះនេះអាវហ្នឹងតម្លៃវាសរុបតម្លៃដើមវា20000ណាបងប្អូនហើយវាបញ្ចុះតម្លៃនៅសល់12000 12000ដោយសារយើងមានអាលុយ free ដែលយើងចុះឈ្មោះដំបូងហ្នឹង10000អញ្ចឹងគេកាត់តែអាលុយអាលុយហ្នឹងទេអាលុយ10000ហ្នឹងឯងនេះគេកាត់តែ8000ហ្នឹងឯងគឺអញ្ចឹងវាស្មើនឹងយើងទិញមិនបាច់ចំណាយលុយសូម្បីតែ100រៀលខ្មែរគឺ free តែម្ដងដោយសារយើងមាន10000រៀលនៅក្នុងដៃអញ្ចឹងយើងអត់យើងអត់ចង់ទិញអាវនេះទេយើងចង់មើលអីវ៉ាន់អីផ្សេងអញ្ចឹងណាហើយតើអីវ៉ាន់ដែលមាន0រៀលនេះគឺយើងទិញបានទាំងអស់ព្រោះអីតម្លៃនៅខុំ10000រៀលគឺយើងទិញបានទាំងអស់ព្រោះអីលុយដែលគេ free ឲ្យយើង10000រៀលបើអីវ៉ាន់ដែលមានតម្លៃលើសពី10000រៀលយើងត្រូវថែមឲ្យគេ1000ឬក៏ប្រហែលអីទៀតតាមនឹងអញ្ចឹងណាតាមអីវ៉ាន់អញ្ចឹងណាហើយអីវ៉ាន់ពេលដែលយើងទិញគឺយើងអាចបានទូទាត់លុយឲ្យគេតាម Visa card ឬក៏តាមអីទេអីវ៉ាន់មកដល់ដៃតែយើងឲ្យលុយគេឲ្យលុយតាមអ្នកដឹកជញ្ជូននេះអញ្ចឹងណាតែបើសិនជាអីវ៉ាន់ដែលយើងទិញលុយ10000រៀល free នេះយើងអត់បាច់ឲ្យលុយគេទៀតទេអីវ៉ាន់មកដល់គឺយើងទៅយកតែម្ដងបងប្អូនចង់ទិញគ្រឿងលេងម៉ូតូអីក៏បានដែរនេះអានេះគ្រឿងលេងម៉ូតូដូចខ្ចីនេះអីយើងទិញអត់អស់លុយទេ0រៀលដក100%តែហ្មងវាតាមអីវ៉ាន់អញ្ចឹងណាអីវ៉ាន់ណាយើងថ្លៃអញ្ចឹងទៅយើងថែមលុយតាមហ្នឹងទៅបើសិនជាយើងអត់ចង់ចំណាយលុយទេយើងចង់យកមក free តែម្ដងមិនចំណាយលុយទេយើងមើលទៅយើងពេញចិត្តអីវ៉ាន់មួយណាយើងទិញអីវ៉ាន់មួយហ្នឹងអញ្ចឹងបងប្អូនឥឡូវខ្ញុំមកអីវ៉ាន់ដែលខ្ញុំចូលចិត្តឃើញហើយនេះគឺខ្ញុំចង់ទិញអាអំពូសញោនេះយើងប្រើ RGB យើងអាចដូរពណ៌ដូរអីតាមចិត្តបានអញ្ចឹងណាខ្ញុំឆ្លាញ់អាហ្នឹងឥឡូវខ្ញុំយកអាហ្នឹងឲ្យតម្លៃវាគឺនេះ7100ថាយើងមានអា10000ដែលយើងមាននោះអញ្ចឹងយើងទិញទៅអត់អស់លុយទេឃើញវាដាក់នេះទិញចាប់ពី0រៀលទទួលមកក៏ចុះតម្លៃ10000រៀល voucher ណាយើងមាន10000រៀលយើងទិញអត់អស់លុយទេឥឡូវខ្ញុំពេញចិត្តអាអំពូលនេះខ្ញុំចុចទិញអំពូលនេះតែខ្ញុំអត់បានចេញទិញទេខ្ញុំទិញវាចូលទៅកន្ត្រកសិនបើយើងទិញវាខាតយើងដោយសារអីអំពូលវាតាម7000ទេបើយើងទិញខាតលុយ3000អញ្ចឹងយើងត្រូវបន្ថែមអានេះទៅមួយទៀតអា top 3របស់វានេះថែមអានេះមួយយើងទិញពីរនឹងតែម្ដងយើងចុចទៅរួចយើងថយក្រោយអស់យើងចុចមកកន្លែង profile យើងវិញកន្លែង profile កន្លែងកត្រកយើង កន្លែងកត្រកនេះដើម្បីទិញឥឡូវយើងចុច select លើអីវ៉ាន់2ហ្នឹងទៅOK អីវ៉ាន់2ហ្នឹងយើងយើងមើលអាយើងចុចទិញសិនហើយយើងអត់ទាន់មើលឥឡូវវាឲ្យយើងពេញអាស័យដ្ឋានសិនពេញអាស័យដ្ឋានណាពេញទីតាំងយើងនៅបងប្អូនយើងចុចពេញទីតាំងយើងនៅសិនមកព្រោះអីអាហ្នឹងយើងពេញទីតាំងយើងទៅអីវ៉ាន់គេដឹកមកដល់ដៃយើងហ្មងស្រួលមែនតើបងប្អូនអត់មានអីពិបាកទេអញ្ចឹងដំបងដំបងបងប្អូនទិញអាលុយ free ហ្នឹងទៅបើបងប្អូនដល់ទុកចិត្តយើងទិញអាលុយ free ហ្នឹងសិនមក OK អាហ្នឹងកន្លែងយើងដាក់ឈ្មោះឥឡូវយើងចង់ដាក់ឈ្មោះអីក៏បានដែរយើងដាក់ទៅដាក់ឈ្មោះចេះដាក់ដាក់ទៅដាក់ T T អីក៏ដាក់អញ្ចឹងសិនទៅអញ្ចឹងបងប្អូនហើយកន្លែងនេះដាក់លេខទូរស័ព្ទ OK ដាក់លេខទូរស័ព្ទមកហើយអាកន្លែងស្រុកកន្លែងស្រុកនេះបងប្អូនរើសខេត្តបងប្អូននៅខេត្តណាបងប្អូននៅខេត្តរើសខេត្តហ្នឹងនៅកណ្ដាលហើយមើលកណ្ដាលស្រុកកណ្ដាលស្ទឹងបងប្អូននៅស្រុកណាបងប្អូនរើសស្រុកមកកណ្ដាលស្ទឹងហើយឃុំឃុំដល់ឃុំបងប្អូននៅណាខ្ញុំនៅឃុំសៀមរាបយកស៊ុំសៀមរាបប៉ុណ្ណឹងរួច OK កន្លែងអាស័យដ្ឋានលេខផ្ទះកន្លែងលម្អិតនេះបងប្អូនដាក់លម្អិតទៅកន្លែងហ្នឹងបងប្អូនដាក់ឲ្យលម្អិតដើម្បីឲ្យវ៉ាន់គេដឹកមកដល់ផ្ទះយើងហ្មងឬក៏ដឹកទៅដាក់ឃ្លាំងនៅចិត្តចិត្តផ្ទះយើងទៅឲ្យយើងទៅយកអីចឹងណាOK ឥឡូវខ្ញុំសូមបិទកន្លែងនឹងផ្លែខ្ញុំពេញទីតាំងសិន OK ឥឡូវខ្ញុំពេញទីតាំងរបស់ខ្ញុំហើយខ្ញុំចុចពេញទៅOK ប៉ុណ្ណឹងរួចឥឡូវយើងចូលដល់កន្លែងទិញហើយបានពីរមុខហ្នឹងបើយើងសរុបជាលុយវាត្រូវអស់អានេះ12200ចាតែយើងចុចមើលសិនមកដោយសារយើងមានអា10000រៀលហ្នឹងយើងដាក់អា10000រៀលហ្នឹងប្រើទៅអីវ៉ាន់របស់យើងសរុបវាអស់អា12200ដោយសារយើងមាន10000រៀលអញ្ចឹងវានៅសល់តា2200យើងត្រូវបន្ថែមលុយឲ្យគេ2200ពេលបានមកដល់ដៃណាហើយបើយើងអត់ចង់បន្ថែមលុយឲ្យគេទេយើងចង់ free តែម្ដងយើងអត់ចង់ចំណាយលុយទេអញ្ចឹងយើងថយក្រោយសិនមកយើងដកអីវ៉ាន់យើងចេញចេញមកមុខវិញដកអាខ្ចីនេះយើងអត់ត្រូវយកទេអញ្ចឹងយើងយកតែអានេះបានហើយចុចទូទាត់មកនេះបងប្អូនឃើញហើយអីវ៉ាន់តម្លៃអីវ៉ាន់ហ្នឹងគឺវា7100អញ្ចឹងកន្លែងនេះវាត្រូវ0រៀលយើងទូទាត់0រៀលពេលអីវ៉ាន់មកដល់ដៃបានយើងទូទាត់ឲ្យគេបងប្អូនបញ្ជាក់កន្លែងណាច្បាស់បងប្អូនណាពេលបានមកដល់ដៃបានយើងទូទាត់តាមអ្នកដឹកនេះគេដែរទូទាត់សាច់ប្រាក់ពេលតំណែងមកដល់អញ្ចឹងពេលតំណែងមកដល់ទើបយើងទូទាត់សាច់ប្រាក់ឲ្យគេតែបើយើងអត់អស់លុយទេគឺទៅបានមកដល់យើងអត់អស់លុយយើងយើងទៅយក free តែម្ដងហើយពីច្រើនគេដឹកតាម ZTO ឬក៏អា J&T អញ្ចឹងបងប្អូនអីបានគេដាក់តាពីរហ្នឹងទេបងប្អូនដាក់ទីតាំងបងប្អូនឲ្យលម្អិតទៅហើយបងប្អូនថាអញធ្លាប់ទិញបានហ្នឹងឯងចេះតែនិយាយបាទហើយបានគឺខ្ញុំទិញបានដងហើយបងប្អូននេះដូចស្ទល់នេះបងប្អូនស្ទល់អ៊ីណុកអ៊ីណុកសុតខ្ញុំទិញមកពីកម្មវិធីអំបញ្ញមិញហ្នឹងតម្លៃវា50000បងប្អូន50000 50000រៀលវាធូរថ្លៃជាងយើងនៅខ្មែរឆ្ងាយបងប្អូននៅខ្មែរខ្ញុំសួរគេ100,000បងប្អូន100,000បងប្អូនថាអាចនិយាយឲ្យស្ទល់អ៊ីណុកអីលក់ដល់100,000ហ្នឹងស្ទល់កណ្ដាលមួយបងប្អូនអត់កុហកទេចាំមើលខ្ញុំបើក chat គាត់ឲ្យមើលបងប្អូននេះខ្ញុំបាន chat សួរគេដែរសួរថាមានស្ទល់អ៊ីណុកប្រភេទអាហ្វងអត់គេថាមាន ឡតអាសាំងមានតែបងមានតែ ហើយតម្លៃ 26បង26 26ដុល្លារបងប្អូន26ដុល្លារខ្ញុំអត់កុហកបងប្អូនទេតែខ្ញុំទិញមកខ្លួនឯងតែ50000ទេបងប្អូន50000ទេអញ្ចឹងវាខុសគ្នាជាងពាក់កណ្ដាលយើងទិញនៅក្នុង app នៅវាធូរថ្លៃជាងសម្រាប់អ្នកចូលចិត្តលេងម៉ូតូអីត្រូវហើយទិញគ្រឿងលេងម៉ូតូពីហ្នឹងមកសម្រាប់នារីនារីក៏មានខោអាវលក់ឡើងធូរធូរដែរឥឡូវកុំឲ្យខាត់ពេកយើងចូលមកដល់កន្លែងទិញយើងវិញទិញតម្លៃ7000ស្ដាយលុយទៀតណាលុយយើង3000គេកាត់ចោលអញ្ចឹងតែកុំឲ្យសំញ៉ាំច្រើននេះចុចទិញតែម្ដងទៅអេផ្លិចមើលសិនទិញតែម្ដងណាកុំឲ្យសាំញ៉ាំច្រើន OK ឥឡូវយើងបានទិញរួចរាល់ហើយកន្លែងនេះយើងបែកទៅផ្ទះឬក៏បែកទៅការជាទិញក៏បានដែរយើងបែកវិញមកហើយយើងមកមើលកន្លែងជាទិញរបស់យើងនេះដាក់កំពុងរងចាំតំណែងយើងចុចមើលមកនេះអីវ៉ាន់របស់យើងហ្នឹងហើយការដឹកជញ្ជូនលឿនបងប្អូនលឿនជាងពីយើងទិញពីចិនមកការដឹកជញ្ជូនអាថ្ងៃ19ដល់ថ្ងៃ23គេប៉ាន់ស្មានណាអាច5ថ្ងៃទៅ7ថ្ងៃយ៉ាងយូរ7ថ្ងៃបងប្អូនតែធ្វើ5ថ្ងៃបានហើយបានខ្ញុំទិញមកលឿនលឿនដែរចឹងណាហើយហ្នឹងហើយអានេះយើងមានណែនាំមិត្តភ័ក្តិបើយើងណែនាំមិត្តភ័ក្តិយើងឲ្យចុះឈ្មោះយើងបាន20000រៀលនេះម្នាក់បាន20000រៀលតែវាមានលក្ខខណ្ឌរបស់វាសម្រាប់អា ណែនាំមិត្តភ័ក្តិអាចនឹងមានវីដេអូក្រោយអញ្ចឹងណាវីដេអូនេះវារៀងវែងដែរហ្នឹងហើយបងប្អូនឥឡូវយើងមកមើលអាប្រព័ន្ធដែលខ្ញុំទិញឲ្យបាននេះ pistol នេះបងប្អូនមើលទៅនេះតម្លៃវាលក់ប៉ុន្មាននេះតម្លៃវាខ្ញុំទិញតែ52000ឯងបងប្អូនអញ្ចឹងណាខ្ញុំធ្លាប់ទិញហើយបានខ្ញុំនិយាយអញ្ចឹងណាខ្ញុំទិញឲ្យបានបានមកដល់ដៃហើយវាធូរថ្លៃជាងនៅខ្មែរយើងជាងពាក់កណ្ដាលអញ្ចឹងបងប្អូនចុះឈ្មោះទេគាត់តែទិញដាក់ទិញចោលមានអីពិបាកផងយើងបាន10000ទិញ free free អញ្ចឹងណាបងប្អូនបាទវីដេអូនោះមានតែប៉ុណ្្នឹងហើយនៅមានវីដេអូច្រើនទៀតនៅមានវីដេអូ review ដើម្បីបានលុយ40000ទៅ100,000ទៀតព្រោះអីកម្មវិធីហ្នឹងវាទៅតែចេញថ្មីថ្មីដែរអញ្ចឹងណាអញ្ចឹងគេ promote ដើម្បីឲ្យកម្មវិធីរបស់គេល្បីអញ្ចឹងគេមានកម្មវិធី promote ច្រើនដើម្បីយើងបានរង្វាន់ហើយបងប្អូននិយាយថា Shopee របស់ចោលសៀមមិនមែនទេបងប្អូន Shopee ម្ចាស់ដើមរបស់គេគឺផលិតចេញពីឆាងកពូហើយគេចាប់ដៃគូសហការដូចជាប្រទេសចោលសៀមប្រទេសវៀតណាមអីចឹងណាបាទតែ Shopee នេះគឺចេញពីវៀតណាម Shopee របស់កម្ពុជាអញ្ចឹងណាប៉ុន្តែអីវ៉ាន់ណាអីវ៉ាន់របស់វៀតណាមអញ្ចឹងណាបងប្អូននេះអីវ៉ាន់ខ្ញុំឥឡូវនៅ order 2ទៀតសិតតែគ្រឿងលេងម៉ូតូនេះកាតែម៉ូតូខ្ញុំកំពុងដាក់ order នេះកំពុងដាក់ order ចិត្តបានណាទៀតទៅដាក់ order ម្សិលមួយថ្ងៃនេះទេម្សិលមិញនេះទេអាចថ្ងៃ18អីបានហើយបានពីរមុខណាហើយអាហ្នឹងដោយសារខ្ញុំ review កម្មវិធីគេគេ free 40000ហើយអញ្ចឹងខ្ញុំទិញអីវ៉ាន់វាបានធូរថ្លៃតាមហ្នឹងដែរបានលុយច្រើនកម្មវិធីហ្នឹងវាអាចរកលុយពីវាបានច្រើនដើម្បីទិញអីវ៉ាន់យកមកប្រើប្រាស់អញ្ចឹងណាហើយនឹងវីដេអូក្រោយខ្ញុំនឹងមានរបៀបធ្វើដើម្បីយកលុយផ្សេងផ្សេងទៀតអញ្ចឹងកុំភ្លេចជួយ follow subscribe ខ្ញុំអ្នកមួយផងហើយកុំភ្លេចចុះឈ្មោះតាម link របស់ខ្ញុំដើម្បីបាន10000រៀលបាទអរគុណច្រើន។